អរុនសួស្តីជំរាបសួរអស់លោកអ្នកនាងកញ្ញាមានមិញយេតាអ្នកស្ដាប់កម្មវិធីកបិតមតិខ្មាំងជាទីគោរពនេះជានេតិកបិតមតិខ្មាំងសូមជូនរឿងប្រវត្តិសាស្ត្របរទេសបាទប្រវត្តិសាស្ត្របរទេសថ្ងៃនេះនឹងអំបន្តនិយាយអំពីរឿងទស្សនៈឆ្វេងហើយនឹងទស្សនៈស្ដាំដែលអំនិយាយទៅរឿងជនភៀសខ្លួនអ្វីផ្សេងផ្សេងទៀតដើម្បីជម្រាបបងប្អូនពីរឿងនេះហើយក៏សូមជម្រាបបងប្អូនផងដែរថារឿងដែលអំត្រៀមថានិយាយរឿងបដិវត្តខែតុលាថ្ងៃ6តុលាហើយ6តុលា1976ហើយនឹង14តុលា1973បដិវត្តនៅប្រទេសថៃតាំងពីនឹងឯងមានសារៈសំខាន់ខ្លាំងណាស់ក៏ប៉ុន្តែដោយសារតែព្រឹត្តិការណ៍នៅក្នុងប្រទេសថៃដែលបងប្អូនដឹងហើយថាការចូលទីវង្គត់របស់ព្រះមហាក្សត្រថៃនឹងដល់ចឹងអ៊ំសំផ្អាកមិននិយាយពីរឿងសិនកុំអាលលើកអានឹងទៅថ្ងៃមុខសិនទៅអ៊ំគង់តនិយាយទេពីព្រោះរឿងនេះសំខាន់ណាស់វាពាក់ព័ន្ធវាពាក់ព័ន្ធដល់ការរងទុក្ខវេទនានិងការតស៊ូដើម្បីសិទ្ធិសេរីភាពផ្សេងៗនៅក្នុងសង្គ្រាមត្រជាក់នៅក្នុងតំបន់អាស៊ីអាគ្នេយ៍យើងនេះឯងហើយជាពិសេសនៅតំបន់ឥណ្ឌូចិនយើងនេះឯងដែលពាក់ព័ន្ធទៅនឹងបដិវត្តន៍ហ្នឹងបងប្អូនរងចាំស្ដាប់ចាស់ទៅថ្ងៃមុខថ្ងៃនេះអំលើកយករឿងណារឿងព្រះហើយនឹងរឿងសង្គមដោយសារតែអំនិយាយនេះនិយាយបន្តអំពីមេរោគកុម្មុយនីសមេរោគវ៉ៃរុសកុម្មុយនីសដែលអំទើបតែនិយាយថាមានជីវិតរស់រវើកហើយរីឆ្គូស្គីជាពិសេសរីឆ្គូស្គីនៅក្នុងប្រទេសដែលសម្បូរទៅប្រទេសដែលសម្បូរស៊ីអំថាចារសម្បូរស៊ីថាចឹងណាប្រទេសខ្មែរយើងណែយើងហៅថាសម្បូរស៊ីមិនទាន់កើតទេពីព្រោះនៅមានអ្នកក្រច្រើនណាចឹងណែអានឹងណែមិនទាន់ចូលទៅក្នុងលក្ខណៈសម្បូរស៊ីនឹងទេប្រទេសដែលសម្បូរស៊ីនោះអំនិយាយពីអឺរ៉ុបជាច្រើនស្ទើរតែទាំងអស់សហគមន៍អឺរ៉ុបហើយនឹងកាណាដាអាមេរិកអូស្ត្រាលីនិវហ្សេឡង់យ៉ាងតិចណាប្រទេសប្រមាណដែលអំរອບរៀបរອບនេះគឺក្នុងចំណោមប្រទេសដែលមានសេដ្ឋកិច្ចល្អសម្បូរស៊ីអត់តន់ស្គាល់ងាប់អំហៅថាមិនតន់ស្គាល់ងាប់អត់ស្គាល់ងាប់ដល់អញ្ចឹងទៅពួកនឹងឯងច្រើនតែមាននិន្នាការឆ្វេងអូយអានឹងដែលបានមកដល់បច្ចុប្បន្ននេះដែលបណ្ដាលឲ្យមានរឿងនៅក្នុងស្រុកអាមេរិកដែលយើងឃើញសប្ដាហ៍ថ្ងៃនេះហើយបដិវត្តវប្បធម៌កំពុងតែអង្កលទៅក្នុងរឿងណែដេញព្រះចេញពីសង្គមដេញព្រះចេញពីសាធារណរដ្ឋដែលថ្ងៃមុនអមឆ្លើយទៅនឹងសំណួរដូចជាសំណួររបស់ណែកុមារខ្មែរកំណួររបស់កុមារខ្មែរអញ្ចឹងដែរសួរពីរឿងថាអាមេរិកស្បាត់ស្បែអាមេរិកណែពពួកអ្នកដែលចូលទៅកាន់តំណែងណែតែងតែដាក់ដៃស្បាត់ទៅលើកំពីប៊ីបខ្មែរយើងថាកំពីប៊ីបឬក៏ថាកំពីបាយបលបាយបលនឹងកំពីអូខេយើងថាកំពីបាយបលកំពីប៊ីបចឹងទៅចឹងណាអញ្ចឹងគេដាក់ដៃស្បាត់នៅនឹងហើយគេនិយាយគេស្បាត់ស្បែណាចឹងហើយបានហើយចំក្រោយគេថា so help me god that so help me god had ដូច្នេះហើយសូមព្រះជួយខ្ញុំព្រះអង្គទូលបង្គំខ្ញុំព្រះអង្គណាសូមព្រះជួយអាពាក្យថា so help me god នឹងណាបងប្អូនពាក្យនឹងជាពាក្យដែលគេរត់មកពេញណាពេញណៃនៅក្នុងប្រទេសលោកខាងលិចពីដើមដែលអំនិយាយថាពីដើមនឹងគឺចាំនិយាយថាដោយសារតែវប្បធម៌ហ្នឹងដោយសារតែវប្បធម៌ព្រះហ្នឹង
ដែលឆ្លងកាត់នៅការពិសោធន៍ហើយកែប្រែពិសោធន៍ហើយកែប្រែទៅដែលបានលំអិតមកទល់សតវត្សទី20នេះដែលយើងស្គាល់ថាវប្បធម៌លោកខាងលិចហ្នឹងវាល្អរបៀបណាដែលយើងឃើញដែលអមនិយាយនិយាយទៀតហ្នឹងដែលយើងដែលឃើញថាល្អហ្នឹងគឺមកទល់សតវត្សទី20ទី21សតវត្សទី20ជាពិសេសក្រោយសង្គ្រាមលោកទី2ដល់អញ្ចឹងទៅយើងឃើញហ្នឹងគឺថាវប្បធម៌ហ្នឹងវាល្អមែនអមឃើញអមឃើញអញ្ចឹងគឺឃើញឃើញស្អីមិនមែនឃើញនៅក្នុងសំណេរទេឃើញនៅក្នុងអ្វីដែលបង្ហាញដែលចែងចាំងមកនៅក្នុងសង្គមមនុស្សនៅក្នុងប្រទេសទាំងនោះបងប្អូនធ្វើដំណើរទៅលេងប្រទេសផ្សេងៗបងប្អូននឹងឃើញប្រទេសនឹងអាសាពិនិត្យទៅមើលថាបើបងប្អូនទៅលេង New Zealand ទៅលេង Australia ទៅលេង Canada ទៅលេង America ហើយនឹងទៅលេង Europe មួយចំនួនមិញហ្នឹងអំនិយាយណែAustralia, New Zealand, America, Canada ហើយមុននឹងនិយាយអឺរ៉ុបអមរៀងណែអមរៀងផាសតិចនឹងផាសតិចនឹងវាចេះបងប្អូនផាសតិចនឹងគឺដោយសារតែអឺរ៉ុបឥឡូវនេះឆ្វេងទៅឆ្វេងទៅដែលនឹងបំផ្លាញអឺរ៉ុបណែអមនឹងនិយាយនេះតិចទៀតណែអឺរ៉ុបឆ្វេងទៅឆ្វេងទៅដែលនឹងបំផ្លាញអឺរ៉ុបហេតុដូច្នេះហើយអ៊ំដើរប្រទេសអឺរ៉ុបច្រើនដែរហើយអ៊ំធ្លាប់ទៅអូស្ត្រាលីកាណាដាក៏ប៉ុន្តែនីវសេឡង់អ៊ំអត់ធ្លាប់ទៅទេអ៊ំជឿថានីវសេឡង់នឹងប្រហែលជាដកដង្ហើមដូចតែអូស្ត្រាលីចឹងពីព្រោះវាជាប្រវត្តិដូចតែគ្នាអូស្ត្រាលីណាដល់អញ្ចឹងទៅអ៊ំជឿថាគេដូចតែគ្នានឹងហើយដូច្នេះហើយអូស្ត្រាលី New Zealand អាមេរិកកាណាដាអ៊ំជឿថាមានបរិយាកាសដ៏ល្អដូចគ្នាអ៊ំជឿថាចឹងក៏គ្នាតិចតួចដែរប៉ុន្តែចង់និយាយថាមានឫសគល់នឹងឯងច្រើនក៏ប៉ុន្តែអឺរ៉ុបនឹងវាឆ្វេងជាងនឹងច្រើនណាស់បានដើរទៅដល់នឹងព្រោះអឺរ៉ុបវាចាស់ជាងណែឃើញទេដល់អញ្ចឹងទៅណែបានជាអមរៀងផលសេចហ្នឹងអឺរ៉ុបចាប់ផ្ដើមបំផ្លាញខ្លួនឯងលឿនជាងអាមេរិកហើយហូចអាមេរិកអត់ដឹងអីហ្នឹងវាតាមអឺរ៉ុបដែលអមចង់និយាយនេះអូខេអពពុដែលអមនិយាយថាគឺដោយសារតែមានជំនឿទៅលើព្រះនឹងហើយដែលបានចាំងនឹងអ៊ំចង់និយាយបានធ្វើឲ្យសង្គមហ្នឹងវាល្អដល់ប៉ុណ្ណឹងមកទល់ពេលហ្នឹងក៏ប៉ុន្តែឥឡូវនេះចាប់ដើមលខិតខៈទៅហើយលខិតខៈទៅដោយអ៊ំនិយាយនៅម៉ោងទី1ថាអាមេរិកចាប់ដើមណែពលហើយបណ្ដាលឲ្យណែលោកកុំមុនីសនឹងឯងគេចង់សើចចំអរឲ្យហើយអានឹងវាចឹងពីព្រោះវាត្រូវចាំតែពេលហ្នឹងពីព្រោះកាលពីមុនកុំមុនីសគេច្រៀងថាណែ20ឆ្នាំទៀតគឺនៅឆ្នាំ1950 ply ហ្នឹងឯង50នឹងទៅ50 ply អេ55 56ហ្នឹងឯងនៅពេលដែលណែអ្នកដឹកនាំសូវៀត Nikita Khrushchev ណែ Khrushchev នឹងឯងគាត់ក្រោយពីអតីតសហភាពសូវៀតនឹងបានបង្ហោះយានអវកាសទៅណែទៅលើអវកាសហ្នឹងមុនអាមេរិកនោះដល់ចឹងទៅគេឃើញពិភពលោកនឹងឃើញថាអូរុស្ស៊ីលឿនជាងហើយខាងកុំមុនីសលឿនជាងហើយអូខាងកុំមុនីសលឿនជាងហើយលោកខាងលិចហ្នឹងគឺណែយឺតជាងហើយនៅពេលនោះឯងណែនិកិតហាក់ណែលោកគ្រូសោះនឹងឯងគាត់និយាយថា20ឆ្នាំទៀតយើងវ៉ាលោកខាងលិចវ៉ាណែពពួកអាប្រទេសណែចក្រពត្តិនិយមសេដ្ឋកិច្ចសេរីមូលធននិយមយើងនឹងវាវាយើងនឹងបង្ហាញពិភពលោកឲ្យឃើញថារបបកុម្មុយនីសនឹងគឺត្រឹមត្រូវហើយរុងរឿងរបៀបណា
គាត់និយាយថាអញ្ចឹងហើយវាសំសួននឹងអាវាសំសួននឹងអាបច្ច័យគឺវិជាដល់សម្បំអស្ចារនៅនៅរុស្ស៊ីកាលនោះឯងណាគេប្រកែអូគេគេគេមានយានអវកាសឡើងទៅតារាឡើងទៅណែផែនដីវិថីនឹងមុនអាមេរិកទៅទៀតដល់អញ្ចឹងទៅពិភពលោកនឹងក្លែងមើលទៅរុស្ស៊ីនឹងវាដូចជាវ៉ាលោកខាងលិចមែនកាលនោះណាតោះសម្រាប់សិនបាទបាទអានឹងគាត់អួតអំពីថាសេដ្ឋកិច្ចនឹងតិចទៀតត្រូវវ៉ាអាមេរិកកាលនោះគាត់និយាយដូចឆ្នាំ1956 55អីនឹងអំពីទៅគឺក្រោយពេលដែលមហាឃាតកយូសេបស្តាលិននឹងឯងងាប់បាត់ទៅហើយអូខេក៏ប៉ុន្តែក្រោយពីនឹងមករុស្ស៊ីអាលីនៅឆ្នាំ1989 90 91រុស្ស៊ីអាលីរុស្ស៊ីរលីមិនមែនដោយសារតែសង្គ្រាមទេរុស្ស៊ីរលីដោយសារតែនយោបាយសេដ្ឋកិច្ចកុម្មុយនីសនឹងមិនអាចទៅកើតវារលត់រលំរលីទៅពីព្រោះអនុបាយនឹងវាអត់កើតចង់និយាយថានយោបាយសេដ្ឋកិច្ចវាអត់កើតអំចង់បង្ហាញថាគេនេះវាផ្ទុយពីការអួតអាងរបស់មេដឹកនាំនឹងសម្បំណាស់ហើយចោះអំឯងនិយាយចង់អំឯងមើលចិនឥឡូវមើលចិនឥឡូវហើយមើលវៀតណាមឥឡូវនោះក៏កំពុងច្រើនណាស់ដែរបាទត្រូវហើយបើបងប្អូនមានមើលទេថាសេដ្ឋកិច្ចរបស់ប្រទេសណែចិនហើយនិងប្រទេសណែវៀតណាមនឹងជាសេដ្ឋកិច្ចអីគេសេដ្ឋកិច្ចទីផ្សារសេរីសេដ្ឋកិច្ចមូលធននិយមប៉ុន្តែក្របកុម្មុយនីសជាអ្នកក្តោបក្តាប់ប្រទេសនឹងទាំងមូលអូខេហើយសេដ្ឋកិច្ចចិនដែលលូតលាស់ហ្នឹងមិនមែនដោយសារតែចិនហ្នឹងគាត់ប៉ាកែធ្វើទេមិនអមមែននិយាយថាចិនអត់ប៉ាកែទេក៏ប៉ុន្តែសេដ្ឋកិច្ចហ្នឹងតាមពិតគឺចឹងសេដ្ឋកិច្ចហ្នឹងគឺកើតឡើងដោយសារតែពិភពលោកខាងលិចនឹងវាពុករលួយពុករលួយហ្មងដោយសារតែអាលោកខាងលិចនឹងវាដឹងតែពីស៊ីវាស៊ីឲ្យវាទាស៊ីឲ្យវាទាអាហ្នឹងហើយដែលអ៊ំនិយាយថាសហជីពកម្មករល្អណាស់ដើម្បីធ្វើឲ្យប្រជាដើម្បីធ្វើឲ្យពលករនឹងឯងមានសិទ្ធិសេរីភាពបានប្រសើរឡើងបរិស្ថាននៃកន្លែងកន្លែងធ្វើការនឹងឲ្យវាបានប្រសើរឡើងច្បាប់ផ្សេងផ្សេងច្បាប់ថែរក្សាសុខភាពបែបផ្សេងផ្សេងនឹងវាល្អណាស់នៅក្នុងប្រទេសដែលតូចណាស់គឺល្អណាស់ក៏ប៉ុន្តែសហជីពកម្មករដល់តែពេលធ្វើការនឹងបានហើយបានសម្បូរបានសុបាយហើយគឺសហជីពកម្មករនឹងតែម្ដងដែលជាអ្នកសម្លាប់ខ្លួនឯងសម្លាប់ថៅកែហើយសម្លាប់ខ្លួនឯងនេះជាក្រិតក្រមធម្មជាតិផងដែរបងប្អូនសង្កេតមើលទៅនៅសុខម៉ែយើងអត់ឃើញទេច្បុកច្បល់ជាច្រើនទៅខាងនេះយុរ៉ុបចេះខាងនេះយុរ៉ុបចុះនឹងឯងក៏ប៉ុន្តែនៅលោកខាងលិចនេះគឺសឹកតែសហជីពកម្មករដែលបានសម្លាប់លោកខាងលិចនឹងដោយខ្លួនឯងអាមូលហេតុនឹងហើយដែលដឹងថាពីទៀថែមទៀតមិនចេះស្អែមចេះស្អល់នឹងហើយបានជាលោកខាងលិចផលិតស្អីទៀតលែងកើតបងប្អូនពីព្រោះវាថ្លៃទៅផលិតលែងកើតណានយោបាយនៅសេរីហ្នឹងក៏វាបណ្ដាលឲ្យអញ្ចឹងក៏ប៉ុន្តែរឿងសហជីពកម្មករនេះវាកើតមកអំពីទស្សនៈឆ្វេងនិយមដែរណាប៉ុន្តែទស្សនៈឆ្វេងនិយមនេះគេហៅថាជឿនលឿននិយមទេអាចចាប់ផ្ដើមដំបូងនោះវាជឿនលឿននិយមនេះអ៊ំហៅថាអពពួកដែលនិនាការលំអៀងឆ្វេងពពួករកពាក្យហ្នឹងអ៊ំសួរខ្មែរជាច្រើនដងហើយអត់នណាឆ្លើយរួចពីរឿងហ្នឹងថាស្អីទៅគេហៅថា liberalism ហ្នឹង liberalism ហ្នឹងគឺការជឿនលឿនជឿនលឿនអីណាអញ្ចឹងយើងវាមានតែប៉ុណ្្នឹងណាក៏ប៉ុន្តែវាដូចជាស្ដាប់ទៅវានៅថាអត់សូវស៊ីនឹងអ្វីដែលអ៊ំចង់ថាណាពីព្រោះថាគេហៅថា liberalism ហ្នឹងគឺវាអ៊ំស្ដាប់ទៅវាយល់តែមក liberalism ហ្នឹងគឺជាពពុះដែលមាននានាការផ្លាស់ប្ដូរគឺវាមកអំពី
ពពួកដែលអភិរិយនិយមនឹងវានៅខាងស្ដាំពពួកអភិរិយនិយមនឹងវាអត់ព្រមដោវាមិនព្រមដោវាទុកវាចង់តែនោះតែអញ្ចឹងដល់អញ្ចឹងទៅបានវាคลายទៅជាឈ្មោះអភិរិយនិយមនឹងវាអត់ល្អទៅហើយពពួកដែលទៀមទាដោនឹងគឺបដោបានច្រើនបានល្អអញ្ចឹងមែនក៏ប៉ុន្តែបដោហើយអត់ឈប់វាបដោហើយបដោទៀតនឹងវាទៅជាឆ្វេងទៅអូខេពពួកសហជីពនឹងឯងហើយដែលបានបំផ្លាញសេដ្ឋកិច្ចលោកខាងលិចដល់តែផលិតនឹងវាលែងកើតទៅវាថ្លៃពេកទៅនឹងឯងវាចំពេលគេលើកអានឹងយកទៅឲ្យចិនផលិតចិនក៏ថាម៉ានក៏បានដែរម៉ានក៏បានដែរអាកាំងឯងចង់ឲ្យខ្ញុំធ្វើម៉ានចង់ឲ្យខ្ញុំធ្វើម៉ានចេះចង់ឲ្យខ្ញុំធ្វើណែម៉ានហើយក៏បានម៉ានប៉ុនក៏បានខ្ញុំធ្វើឲ្យភ្លាមណែចិនគេធ្វើទៅដល់ចិនគេធ្វើទៅនឹងណែអាតំណែងទាំងអស់នឹងដែលគេហៅថាគ្រឿងឧបភោគបរិភោគទាំងអស់នឹងឯងចិនផលិតបានយកមកលក់នៅស្រុកលោកខាងលិចនឹងលក់ហើយនឹងទៅវាតម្លៃនឹងក៏វាថោកមនុស្សនឹងក៏ទិញបានច្រើនស៊ីកាន់តែឆ្អែតទៅនៅពេលជាមួយគ្នានឹងឯងមនុស្សដែលអត់ធ្វើការខ្ជិលនឹងកាន់តែច្រើនទៅដើម្បីណែពីព្រោះវាអាឡៃតែរវល់តែស៊ីអំពីភោគផលរបស់ខ្លួននឹងតែប្រហែលឆ្នាំសោះចិនឡើងក្រើតក្រើតបន្តឥឡូវនេះហើយវៀតណាមកំពុងតែឡើងនឹងអូខេដោយសារតែគេផលិតនឹងឯងហើយមូលហេតុដែលចិនចាប់ផ្ដើមផលិតនឹងគឺមកអំពីគេបដូរនយោបាយសេដ្ឋកិច្ចដែរបដូរតាំងពីឆ្នាំ1977បងប្អូនក្រោយពេល76នឹងមហាឃាតករម៉ៅសេតុងនឹងឯងឆ្លាប់ទៅហើយបានគេបដូរបានគិតទៅចិនធ្វើបដិវត្តកុម្មុយនីសតាំងពីឆ្នាំ1922ធ្វើអត់បានអត់កើតទេក៏ប៉ុន្តែគេធ្វើដោយសារសង្គ្រាមស៊ីវិលផងអីផងរហូតដល់ឆ្នាំ1949ក្រោយពេលដែលគេឈ្នះហើយនឹងឯងនៅលហេមលហាមរឹតតែងាប់រឹតតែឆន់ទៅទៀតក្រោយពេលគេឈ្នះគេកាន់កាប់ប្រទេសទាំងមូលហើយណាដោយប៉ុលពតអញ្ចឹងដោយបាបពតដោយប៉ុលពតអញ្ចឹងដូចគ្នាអញ្ចឹងនិយាយមិនដូចមិនពីពួកគាត់ជាគ្រូរបស់ប៉ុលពតនោះណាដល់អញ្ចឹងទៅវាដូចតែគ្នានឹងឯងក្រោយពេលឈ្នះបានទាំងប្រទេសគ្រប់គ្រងទាំងប្រទេសហើយនឹងងាប់រឹតតែច្រើននៅក្នុងប្រទេសចិនហេតុដូច្នេះហើយបានជាថាដល់តែពេលគាត់ងាប់ទៅហើយដែលអ៊ំនិយាយថារបបកុម្មុយនីសអត់ណាដូបានទេពីព្រោះវាជារបបរបស់បកហើយដើរតាមបកបកក្តាប់ទាំងអស់គេឲ្យតែអាបកនឹងឯងបានស៊ីទៅអាមិនមែនបកហើយលហាមិនលហាមទៅត្រូវគេជន់កហើយដូច្នេះហើយបានជារបបកុម្មុយនីសវាអត់កើតដែលអ៊ំនិយាយថាមិនកើតទេនឹងណារបបប្រជាធិបតេយ្យនៅតែល្អអូខេយ៉ាងណាក៏ដោយអ៊ំចង់និយាយថាក្រោយពេលដែលម៉ៅសេតុងជាបិសាចដ៏សាហាវដែលបានធ្វើនយោបាយសេដ្ឋកិច្ចនឹងឲ្យចិនងាប់ជាងលៀហាលទៅទៀតនឹងឯង40ទៅ70លាននឹងមិនដឹងជាមួយណាទេណាខ្លីខ្ទីអស់ហ្នឹងបានជាអ្នកដឹកនាំថ្មីនឹងគេដូរពីពួកគេទៀតថាខុសនឹងហើយបានមិនព្រមណាបានគេដូរបែបដោះទៅជាទីសាសរីដែលគេហៅថាឆ្មាពណ៌អីក៏ដោយឲ្យតែវាចេះចាប់កដលណែអាភាសានឹងភាសារបស់ណែទឹងសាវភិញណាមិនដឹងជាអានឹងបើគាត់នេះមែនអ៊ំដឹងក៏បានថាណែអានឹងគឺភាសានឹងបងប្អូនគេចង់និយាយថាគេកុំមនីតាក៏ប៉ុន្តែគេធ្វើមិនក្ដៅឲ្យតែចម្រើនពួកគេកែប្រែពីរបៀបរបស់គេថាសេដ្ឋកិច្ចកុម្មុយនីសនឹងវាលោកខាងលិចនេះណាមិញគេនេះអវតិមួយអមមិននិយាយចឹងគេថាគ្រូសាវប្រទេសរុស្ស៊ីគេថាបើពេលឆ្នាំទៀតនឹងវាលោកខាងលិចហូចមកចេះទុងក៏ចឹងដែរបងប្អូនធ្វើនយោបាយសេដ្ឋកិច្ចមហាលោតផ្លោះមហាអន្តរធាននោះដែលគាត់បង្រៀនប៉ុលពតឲ្យទៅធ្វើនៅស្រុកខ្មែរដែរហ្នឹងគឺថាមហាលោតផ្លោះមហាអន្តរធាននឹងឯងគាត់ក៏បាននិយាយដែរថាតិចទៀតគាត់នឹងវាលោកខាងលិចឲ្យជន់ក្បាលឯងចមុជទៅក្នុងភកតែម្ដងទីផុតទៅគាត់បានសម្រេចមែនគឺគាត់ជន់ក្បាលប្រជារាស្ត្ររបស់គាត់ចមុជនៅក្នុងភកដាច់ខ្យល់បាក់កាច់ស្លាប់រេលនៅស្រុកចិន
1977ចិនក៏បានកែប្រែនយោបាយនឹងទៅជាគេអត់និយាយថាគេកែប្រែនយោបាយកុម្មុយនីសទេគេនិយាយថាឆ្មាចាប់អើយតែចាប់កដលបានមកកុំគិតថាឆ្មានឹងខ្មៅឬឆ្មានឹងសអីណាអញ្ចឹងណាអូខេដល់អញ្ចឹងទៅណាគេចាប់ផ្ដើមគ្រប់គ្រងបែបកុម្មុយនីសក៏ប៉ុន្តែនយោបាយសេដ្ឋកិច្ចគឺលោកសេរីហើយមានបានសប្តាហ៍ថ្ងៃនេះគឺដល់ពេលអាលោកសេរីហ្នឹងវាពុករលួយទៅវិញបងប្អូនគេណាអំជានឹងហើយនិយាយទៀតដើម្បីឲ្យបងប្អូនយល់ថាហេតុអីក៏ថាល្អឲ្យវាមិនទៅជាចឹងហេតុអីក៏មិនល្អទៅទៅជាថាល្អអីណាចឹងដើម្បីឲ្យស្រួលយល់ណានៅប្រទេសបែលហ្សិកបែលជៀមអង់គ្លេសគេហៅថា Belgium ណាខ្មែរយើងស្គាល់អានឹងគេហៅថា Belgic អូខេគេកំពុងតែប្រកួតប្រជែងជ្រើសរើសប្រធានាធិបតីណា Belgium លោកNorbert លោក Norbert Hofer ជាបេក្ខជនប្រធានាធិបតីនៅជាបេក្ខជនប្រធានាធិបតីជាបេក្ខជនដែលមានវិន័យការស្ដាំនិយមនៅក្នុងប្រទេសបែលហ្សិកនេះប្រកួតប្រជែងហើយកំពុងតែមានប្រសិទ្ធភាពនឹងខ្លាំងណាស់នឹងឯងគាត់បានប្រើពាក្យនឹងដែលអ៊ំចាប់ដើមមិញនិយាយថា So help me God but ដូច្នេះសូមព្រះជាម្ចាស់ជួយខ្ញុំជួយខ្ញុំព្រះអង្គចឹងយើងនិយាយភាសាម៉ែថាចឹងណាព្រះជាម្ចាស់គឺព្រះអតិទេពអូខេពាក្យមួយម៉ាត់ហ្នឹងមួយម៉ាត់ហ្នឹងបងប្អូនដែលអ៊ំនិយាយថាអាមួយម៉ាត់ហ្នឹងគេប្រើមកជាយូរយ៉ាស់មកហើយហើយគឺជាវប្បធម៌របស់ប្រទេសលោកខាងលិចដែលបានបង្កើតឲ្យវប្បធម៌ហ្នឹងល្អហើយសេដ្ឋកិច្ចដែលល្អឡើងនៅក្នុងលោកខាងលិចហ្នឹងអាមួយម៉ាត់ហ្នឹងឥឡូវនេះដោយសារតែលោកនឹងឯងគាត់និយាយអាពាក្យហ្នឹងដែលវាអត់មានតោះអីសោះណាបងប្អូនស្អប់តាពពុះគ្រីស្ទៀនបងប្អូនអណោចអាធមណាបងប្អូនអណោចអាធមណាអណោចអាធមបើក្បងមែនតែនពពុះគ្រីស្ទៀននៅក្នុងប្រទេសបែលហ្សិកនឹងគេថាពាក្យនឹងឯងមិនគួរលោកនឹងឯងយកទៅប្រើទេបងប្អូនគិតមើលមើលពពកគ្រីស្ទៀនគេជាចោតលោកនឹងថាមិនគួរយកអាពាក្យនឹងយកទៅប្រើនៅក្នុងការឃោសនារបស់ខ្លួននេះពីព្រោះមិនត្រឹមត្រូវពីព្រោះថាព្រះជាម្ចាស់ការពារអ្នកដែលទន់ខ្សោយណាអាខាងគ្រីស្ទៀនគេថាចឹងណាព្រះជាម្ចាស់ការពារអ្នកដែលទន់ខ្សោយហើយអ្នកដែលទន់ខ្សោយសប្តាហ៍នេះគឺជនភៀសខ្លួនពពកគ្រីស្ទៀនគេថាអញ្ចឹងបងប្អូនតាមពិតអមសូមជម្រាបថាព្រះមិនមែនការពារអ្នកទន់ខ្សោយទេបងប្អូនតែកាលណាយើងយល់ថាព្រះត្រូវតែការពារអ្នកទន់ខ្សោយនឹងខុសហើយព្រះការពារអ្វីដែលខុសហើយនឹងត្រូវអូខេហើយអាពាក្យពពកគ្រីស្ទៀននឹងគេថាព្រះការពារអ្នកទន់ខ្សោយសប្តាហ៍ថ្ងៃនេះគឺជនភៀសខ្លួនអ្នកអាចំណុចត្រង់នឹងដែលបញ្ហារបស់អឺរ៉ុបកំពុងតែច្របូកច្របល់នឹងគឺដោយសារពពកអាឆ្វេងនិយមនឹងឯងនៅប្រទេសអមេញអមនិយាយពីប្រទេសអូមែនប្រទេសណែបែលហ្សិកទេបងប្អូនអមប្រទេសណែអូទ្រីសប្រទេសអូទ្រីសសំតោះអេនឹងប្រទេសអូទ្រីសអូទ្រីសអូទ្រីសសំតោះសំតោះប្រទេសអូទ្រីសអូខេអូស្ត្រីាអូខេអឺចំណែកឯប្រទេសអូស្ត្រាលីវិញបងប្អូនដឹងស្រាប់ហើយអានឹងអមនិយាយនឹងពាក់ព័ន្ធទៅនឹងជនភៀសខ្លួនទេណាប្រទេសអូស្ត្រាលីដែលបានចរចាជាមួយនឹងណែកោះណែដែលបានបញ្ជូនជនភៀសខ្លួនដែលស្វែងរកសិទ្ធិច្រកក្រោនទៅលើប្រទេសនៅប្រទេសអូស្ត្រាលីហ្នឹងអូស្ត្រាលីបានចរចាជាមួយនឹងប៉ាពួរនឹងឯងយកជនភៀសខ្លួននឹងឯងយកទៅដាក់នៅកោះ Nora
โอเคยนกาโนรอร้านบอมดังไปเรียงนังให้เป็นให้ออยลุยโมปฏิคแมคลาพองดำใบออยตัวตัวปวดนังไงนานังนะไอเรานี่เตาบานองกาเลือกแหล่งตัวแอมเนสตีแอมเนสตีนั่งแอมเนสตีอินเตอร์เนชั่นแนลนั่งเองบานจอดประกันเตาเลือกประเทศออสเตรเลียถ้ากาแต่ดะจนเพียครวนนู่นนั่งก่อนั่งเองคือโดยคณีเตานั่งกาทัวเตอร์รณกรรมเตาเลือกครวนปราณระบาดจนเพียครวนนั่งเองដែលអមលើកអានឹងយកមកនិយាយពីព្រោះអានឹងវាពាក់ព័ន្ធទៅនឹងរឿងជនភៀសខ្លួនអឺពាក់ព័ន្ធទៅនឹងរឿងសិទ្ធិមនុស្សរដ្ឋអ្វីសិទ្ធិអ្វីផ្សេងៗអញ្ចឹងណាដែលហើយពួកនឹងគេចោទថាអូស្ត្រាលីដែលធ្វើអញ្ចឹងនឹងណែគឺជាការអឺគឺដូចគ្នាទៅនឹងការធ្វើទារុណកម្មទៅលើពួកនឹងដោយហេតុនេះហើយពួកឆ្វេងនិយមនឹងឯងសំទោសអឺពួកAmnesty International គេធ្វើការបានល្អជាច្រើនអំពីរឿងអ្នកទោសនយោបាយចេញចេញអានឹងអមទទួលស្គាល់មិនអត់ទទួលស្គាល់ប៉ុន្តែឲ្យតែពាក់ព័ន្ធទៅនឹងរឿងណែទៅនឹងរឿងជនភៀសខ្លួនទៅរឿងអីហ្នឹងពពួកហ្នឹងគឺជាពពួកឆ្វេងដែលអមហៅថាពពួកឆ្វេងគឺសុទ្ធតែពលក្ដួចទាំងអស់បងប្អូនពីព្រោះទៅរករឿងប្រទេសអូស្ត្រាលីដ៏ល្អដែលអមនិយាយហើយនិយាយទៀតថាគេមានសិទ្ធិការពារស្រុករបស់គេដែលគេយកពពួកជនភៀសខ្លួនយកទៅដាក់នៅកន្លែងនឹងឯងនៅកោះណូរ៉ានោះទៅបីយើងមើលទៅឃើញថាគេអត់គេទៅបីគេសរសេរថាលំបាកវេទនាអីយ៉ាងណាអមអត់ជឿទេអមអត់ជឿនៅត្រង់ថាចេះបងប្អូននៅត្រង់ថាជនភៀសខ្លួនដែលរត់ទៅប្រទេសអស់នឹងឯងមួយចំនួនធំនឹងគឺថាវេទនាហាន់ហើយខ្លោចផ្សាដោយសារសង្គ្រាមដូចជាប្រទេសអ៊ីរ៉ាក់ប្រទេសសេរីអីហ្នឹងអឺហើយខ្លះទៅពីប្រទេសណែអឺបង់ក្លាដេសអស់ហ្នឹងគឺសុទ្ធតែវេទនាជាងនៅកោះណូរ៉ានឹងទៅទៀតក៏ប៉ុន្តែមិនចឹងទេដោយសារតែទស្សនៈឆ្វេងរបស់ពពួកឆ្វេងនិយមដែលមានដែលសម្បូរនៅក្នុងលោកខាងលិចហើយសម្បូរនៅក្នុងសកលវិទ្យាល័យសម្បូរនៅក្នុង NGO ជាច្រើននឹងឯងគេច្រៀងចម្រៀងសិទ្ធិមនុស្សហើយគេច្រៀងចម្រៀងថាប្រទេសអូស្ត្រាលីនឹងឯងបានធ្វើទារុណកម្មទៅលើពពួកអស់នឹងដោយសារតែយកពួកនឹងយកទៅដាក់នៅកោះដល់កណ្ដោចកណ្ដែងទាំងអស់នោះឯងរហូតដល់ទៅពួកជនជាតិដែលជនភៀសខ្លួនរត់ចោលស្រុកនឹងឯងពពួកជនជាតិអ៊ីរ៉ាក់នោះហ្នឹងគាត់ថាយើងមិនអាចត្រឡប់ទៅស្រុកវិញបានទេក៏ប៉ុន្តែយើងនៅទីនេះនឹងយើងស្លាប់រាប់ពាន់ដងទៅទៀតស្លាប់រាប់ពាន់ដងច្រើនជាងនៅស្រុកទៅទៀតពីព្រោះនៅស្រុករបស់យើងនឹងត្រូវកំភ្លើងត្រូវខប់បែកមកខប់មកវាចាប់ទៅហើយក៏ប៉ុន្តែយើងនៅក្នុងនេះឯងយើងត្រូវទទួលរងទុក្ខវេទនាឈឺចាប់រាប់រយពាន់ដងថែមទៀតគេនិយាយថាអញ្ចឹងគេសរសេរថាអញ្ចឹងបងប្អូនគិតមើលគេនិយាយថាអញ្ចឹងគេសរសេរថាអញ្ចឹងទុយទៅវិញអំសំជម្រាបថាឥឡូវនេះម៉ោងនេះនៅក្នុងណែជំរំជនភៀសខ្លួននៅណែខាឡេឬក៏ឆាឡេខាឡេនៅជាប់ទល់ដែនប្រទេសអឺជាប់មិនជាប់ទល់ដែននេះណែនៅអឺនឹងឯនៅយើងថាចូលដែនណាចូលដែននៅប្រទេសណែចូលដែននៅប្រទេសបារាំងហើយនឹងប្រទេសអង់គ្លេសវាកន្លែងនឹងឯងជាកន្លែងដែលគេត្រូវឆ្លងសមុទ្រទៅណែ51គីឡូម៉ែត្រណាបងប្អូនគេត្រូវឆ្លងអាសមុទ្រក្រោមដីនឹងឯងចរាចររវាងប្រទេសអឺបារាំងហើយនឹងប្រទេសអង់គ្លេសនឹងឯងនៅកន្លែងហ្នឹងគេបានធ្វើជារូងក្រោមដីក្រោមបាតសមុទ្រនឹងឯងដូចជា51គីឡូម៉ែត្រណែពីប្រទេសបារាំងទៅប្រទេសអង់គ្លេសចំណុចនឹងឯងគឺជាចំណុចជនភៀសខ្លួនដ៏សំខាន់ដែលពពួកនឹងឯងទៅនៅនឹងឯងគេហៅថា
คาเลคาเลนังเองไอ้เล่านี่เองคลายเต้าจีจมน้อยขะดาวบำพอดได้ปลิที่บำพอดเต้าปลิบารังบานโจลเต้ารุ่งเรือจมร่มจนเพียครวนอาณาเธอปไตยนู่ดำบานคาเลนังเองโดยซาแต่ปฏิกรรมจิตจรานเหมือนปีชนามบอกให้อัมปีเรื่องจนเพียครวนอาณาเธอปไตยนู่นู่ประเทศบารังนี่ตีมพอดเต้าบารังเต้าโจลเต้าเรืออาโจลเต้าเรือนังเองเวียเต้าจัดตกถ้าบ่มเปลี่ยนสุดมโนไอ้บางคนกันเนี่ยจนเพียครวนโดยเนี่ยอมจำเรียบปีเรื่องโอซาลีไม่ใช่บ้านอมบอกปรังนั่นนะทำไมจำเรียบปีเรื่องนั่งเวียเท้าเปะป้อนเต้าเหนือเรื่องบ่มเปลี่ยนเต้าเรือสุดมโนไอ้ให้เนี่ยได้เชียงจำเรียงสุดมโนนั่งเองจานเชียงเก็บบ่มพอดสมโตให้น่ะแต่อมใหญ่นั่งแมนอมไว้ประหาเต้าเรือสุดมโนแต่งอ่อเดสุดมโนนั่งคือประสาละอ้อครั้งหน้าปู่ NGO นักบานกาเปียสัตว์มนุษย์นักประเทศเดลเต้าบานกิจจรจิจราโดยประเทศขมานักปู่สัตว์มนุษย์ไอ้นั่นคือถ้าสัตว์แต่ละอ้อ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 ก็ปั้นแต่แต่ประเทศเดลจำรานหายหนึ่งสัตว์มนุษย์หนึ่งเวเต้าจะปลดเขาด้วยอมเย่หนึ่งเย่ไปเรื่องนู่นจนเพียครวนหนึ่งไอ้อรบหนึ่งไอ้เจ็บปีเสะปู่อรบหนึ่งเจ็บประเทศเดลเทศนาปีเนี่ยกาช่วยเนี่ยยมแดดอมฮาวธาวิอัตตอนกรมนี้ได้กับปัญตาจะช่วยคลังเต้าวิเต้าจะกรมนี้ให้ให้ดังเงี้ยมาช่วยนั่งคือปปุอรบนั่งแต่มันเอาได้เจเนียเรียนให้เจเนียแดดครูมาสลาตุซาบะเมาเราบอช่วยยังไอ้คือเนื้ออรบให้บาปนนางสาบให้ปปุกรมนี้แต่เอานั่งคือสัตว์แต่เรียนนอกประเทศบารังนอกประเทศอาลามังแดดบำพลายปีพบโลกเราหดมาตัวสัตว์ไทยนี่โดยหัดนี่ให้ผมเอาจะลำเขี้ยเต่านึงอาปัวช่วยให้นึงปอบปัวได้เมียนเนียกาเยื่อหาวธาจูนเลื่อนนิยมคือมันแมนคือดำใบละอ่อนแมนแดนนะอันนั้นสมโตอมจังจะไม่เรียบอันนั้นหายผมเอาจะลำธาอมนึงเนี่ยตะไวประหาเนี่ยตะไวประหาสัตว์มนุษย์ใจใจอมเย่นี่โดยจมปุ๊บเรื่องสัตว์มนุษย์แต่อันตรายจิตแต่อัตมีนไอ้เธอนั่งไอ้ตัวเชียงจำเรียงตัวเธอบ้าประเทศออสเตรเลียแต่มันแมนรุ่งตุกนั่งโอ้ยกตัวกระดาษสมดไอ้เวงงอบไม่งอบเต้ยนะสมโตให้อมแมนเมืองเย่เนี่ยจนเพียครุ่นแต่นู้นได้อมก่อนจังเย่ดาบ้าประเทศออสเตรเลียนั่งไอ้เกิดเธอจังรัตยับประเทศออสเตรเลียคำปรังโยกอันนั่งไอ้โยตัวด่าเนาก็เนรูนังเองดำใบเจริญต่อเทียบปีพระจนเพียครวนสมัยนี้จะชราหนังคือจะจนเพียครวนดำใบออกกากายแปรเศรษฐกิจจะบอกครวนอมมันแมนมันสกอลที่อมโยนอมดังให้อมเกิดกู้อันปีจนเพียครวนขมายเยอะจะนอนปอลปอลไอ้นั่งอันนี้จนเพียครวนเหมือนแต่จะบาลอนนะหายอมก็จะจนเพียครวนได้แต่ใจไปเรื่องนะอมสมบัติไปเรื่องนึงออกจะบาลอนจังกอบพันธะอมเย่อันปีนิยมไอ้ช่วยนิยมโอเคดาลตาปปุนั่งเกตเตจังเกจเรียงจังเปียเป็นอรบจังเกจเรียงจังไอเล่านี่อรบครูนไอ้ยังไงยะใส่เรื่องจนเพียครูนดอยครูนไอ้เวงบ้านใดท่าอาเมโรกนั่งเวซีรุงทลามบักครูนไอ้หายเล่าแต่เรียงจำเรียงนั่งไอเล่านี่เคยจะบ้าหายโดยเชียนเอาจมรมแมนจมรมพังจมรมจนเพียครูนเอาคาเลนี่คือใจจมรมอนาเธอปไตยให้ได้บ้านจะบอกปุ๋ยนั่งเถานนั่งบ่าวบนปุ๋ยนั่งเถานนั่งคือเจจระเนี่ยจระเนี่ยรุ่งครามได้ได้ลานดักเนี่ยเรื่องอะแต่เพลิงเซมเซนั่งเวทกัดปีกอะไรปีปรังเต้าเต้าประเทศอังเล่ปุ๋ยปุ๋ยนั่งเต้ากันเลยนั่งเต้าบ่จมร่มอนาคตปัตย์นอกอะไรนั่งไอ้นั่งเวียเวียเมียนจมนวลปมเปิลปอนเต้ามวยเมินเนี่ยนอกอะไรนั่งสาหาวนะให้ปุ๋ยนั่งไอ้เต้าบ่นั่งไอ้คือดำใบจำลุยรถแรงล้านรถแรงล้านลักหายปูนสังอมเซมเซมดำไปฉลองโจลเต่านุ่งประเทศอังเล่เต่านุ่งประเทศอังเล่เต่านรกการนุ่งประเทศอังเล่เพิ่มโดยซาแต่ปูนังเองเรียบจำเนี่ยเรียบจำรถรถโจลรถล้างเต่านุ่งล้านเนี่ยดักแต่งนุ่งเองอาเป็นล้านเกี่ยวกับปงดาบเบิกนี่นะลานเบิกเลื่อนเป๊ะ
เนี่ยเวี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 ยล้างอัดกัดบันจังเวียจอลเวียกัดไม่เชื่อเวียจอลอ้อยอ้อยล้านนึงเวียเสียเวียจอลอ้อยล้านเสียล้านเสียบ่อาล้านนารอเรื่องเวียนึงเวียกุบดมทำไมอ้อยใบกระจก โอเค ดังไปออยลานดักนั่งเวสเตียดาลานดักเวสเตียเต้าลานดักไปยืดด้วยกับลานดักไปชบลานดักไปชบนั่งอาเปิลเชื่อเปิลจุบนั่งเกือบเวียรถโจลเต้าเวียเวียเต้าโจลโนอาขอมลานดักให้เวียเต้าเต้าให้ไปยัวโคลนเวียฉลองกัดปีนึงเต้าดอลเต้าดอลตรายคางโนหาสปลายกิโลเมตรในชบตานานไอจังเต้าเวียจ่อจังเต้า ให้เวียเทินจังเจนเน็กปีโพดดาลและเป็นเกจับบ้านเกี่ยวกับในจูนบอกวิ่งจะพนังไอ้ปันดาทเวจังเจนเน็กดำใบฉลองเต้าประเทศอังเล่มูลเหตุเดลเวียเต้าโนปัมปัมนั่งดำใบฉลองเต้าประเทศอังเล่นั่งปีโปรนโยบายระบอบประเทศรบเกี่ยวกับเศรษฐีเพียบแต่การนาโจลบานจากนุ่งประเทศนาโมยให้ดาวเต้ารบนั่งประเทศติดนั่งบานแต่งอ๋อให้ นี่เจนโยบายจนเพียกลุนระบอบประเทศรบแต่อมบานในเยยบอกจอบปีชนะไม่อมทานโยบายเงินเงินเงินหลังงี้หลังเงออมเยยหนึ่งรายเยยเพียดหายนอเปดแต่อมในเยยนุฉบับเจเกสอับเกคันไอเจชอนยังไงนะก็ปันได้ไอเหล่านี้เคยเนี่ยอารมณ์หนึ่งไอกันแต่ทมเต่าทมเต่าเจียปีแซ บางหางคลางคลานึงเนาดอมบอลจมรุมอนาธปไตยเนาคาเลนึงไอ้เล้ากำปงแต่บังกรับใบแสงประยุทธ์เนี่ยเจียมมวยหนึ่งจนเพียคล้วนจนอนาธปไตยจนโจลสกปรังโดยข้อฉบับบางปนโดยข้อฉบับอาปนนี่โดยข้อฉบับเป็นนะเนี่ยยังอุปมาแล้วถ้าภาษาเยจุนข้อฉบับเนาะสกมาเยังเบียมนายกะโอเคโนปรังนึงกำปงแต่จำ ให้อันนั้นอมเยียปีอะไรมองไงนะไอ้นาจังพองไงนะขับบันไดอมเยียแต่ปีเรื่องเนี่ยปรังเลยเรือรัวนั่งปู่ปู่ยุบชนจะไปแช่จราจรแต่ยุบชนแต่บ่จมรมดอกอะไรนั่งไอ้คลายเต้าเจี๋ยคลายเต้าเจี๋ยจอฮารอยไม่ทราบเงาดับบัน ในคาเลระบาดปรังนั่งเองปีพวกบางคนนั่งสบายปุ๊บสบรังเลยเนาะบางนั่งเกี่ยวกับพวกขอนบ้าขอนบ้าไอ้นาจงเต้ากิดหาโรโฮตอลเนี่ยซันติซอกระบาดเนี่ยซอกเนาะดับบ้านนั่งเวียนเล่นเต้าเจี๊ยซันติซอกให้บางฮันฉบับมวยเตี้ยนนั่งกิดหาเนี่ยปุ๊บเนี่ยแต่แซดบีบีซีเดลเต้าเนี่ยนี่เย่จะมวยนั่งเนี่ยซอกเนี่ยกับปงทันเย่จะมวยเนี่ยซอกอันปีปัญหาระบาดจนเพียคล้วนอนาธปไตยเนาะดับบ้านคาเลนั่งเองเนี่ยคำร้านนั่งเองบานทอดเต้ากรมยูวิช
ឲ្យឈប់ភ្លាមតែឈប់ភ្លាមគឺថាឃើញច្បាស់ចឹងបងប្អូនថាចឹងឲ្យឈប់ភ្លាមឲ្យឈប់អត់បើអត់ឈប់ទេដុំថ្មមកចឹងតែមកហុចពពួកហ្នឹងគឺជាពពួកគេហៅថាអត់មានខាតបងអីទេពីព្រោះពួកនឹងទៅបីបលីចាប់ដាក់ទៅក្នុងគុកយូរពេកគេថាបំពេញទៅលើសិទ្ធិមនុស្សណាហើយអានឹងបញ្ហាមកអំពីពពួកប្រទេសអឺរ៉ុបទាំងមូលនឹងគេសម្រេចចិត្តថាដើអាច្បាប់ដែលឈ្មោះនឹងអ៊ំអ៊ំសូវចាំនេះពីព្រោះភាសានឹងពិបាកនិយាយណាអឺឲ្យវាដើទៅប្រទេសណាដែលចូលក្នុងប្រទេសអឺរ៉ុបនឹងបានហើយសហគមន៍អឺរ៉ុបហើយនឹងដើទៅឆ្លងទៅប្រទេសមួយទៀតបានតាមចិត្តនឹងឯងគេចូលគឺសិតតែចូលមកពីខាងត្បូងភាគច្រើននឹងឯងគឺចូលមកខាងប្រទេសអ៊ីតាលីចូលមកខាងប្រទេសក្រិកហើយចូលមួយចំនួនទៀតខាងប្រទេសស្ប៉េញខាងព័រទុយហ្គីប៉ុន្តែភាគច្រើននឹងគឺអ៊ីតាលីហើយក្រិកនឹងតែម្ដងដែលគេចូលទៅឲ្យតែឆ្លងសមុទ្រវេទនីយ៉ាងណាឲ្យតែបានចូលទៅក្នុងប្រទេសអ៊ីតាលីនឹងគេបន្តតាណើទៅទៀតបានព្រោះគេអត់នៅប្រទេសក្រិកឯប្រទេសអ៊ីតាលីទេប្រទេសក្រិកឯប្រទេសអ៊ីតាលីនឹងគឺថាការងារវាអត់សូវចម្រើនដែលគេចង់បានទេគេត្រូវទៅអាឡឺម៉ង់ឬក៏ទៅប្រទេសអង់គ្លេសជាពិសេសហ្នឹងហេតុដូច្នេះបានជាបារាំងនឹងជួបអាបញ្ហាហ្នឹងអ៊ំចាំច្បាស់កាលពីប្រហែលឆ្នាំមុនហ្នឹងបារាំងគ
គេនិយាយអំពីរឿងប្រទេសអតីតអតីតនឹងឯងត្រូវតាជួយគ្នាអំពីរឿងជនភៀសខ្លួននឹងយើងត្រូវតែមានមេត្តាករុណាជួយជនភៀសខ្លួនហើយជនភៀសខ្លួនណានឹងបបអូននឹងដឹងនរណាទេ80-90%នឹងគឺសត្វតែជាពពួកដែលកាន់សាសនាអ៊ីស្លាមអូខេជនភៀសខ្លួនតកណ្ណាអមនិយាយពីរឿងនឹងប្របាក់ណាអារឿងនឹងមួយទៀតអាជនភៀសខ្លួនណានឹងអមត្រូវគេសង្ស័យថាអមនឹងគឺជាមនុស្សដែលចិត្តអាក្រក់ហើយប៉ុន្តែវាគ្រាន់បើទេគ្រាន់បើជើងដូចជារឿងដែលអមនិយាយពីរឿងណាទីរកាសក្តៅឡើងដែលអមខុសគេខុសឯងនឹងបងប្អូនតោះអានឹងវាមិនចូលថាអាក្រក់ទេណាក៏ប៉ុន្តែរឿងជនភៀសខ្លួនណាបងប្អូនអំតែងតែនិយាយថាយើងគិតដល់ទុក្ខសោករបស់គេក៏ប៉ុន្តែប្រភពនៃទុក្ខសោករបស់ពួកនឹងឯងមិនមែនរឿងអត់ការងាររឿងអីនោះទេអាអត់ការងារអត់អីហ្នឹងគឺវាបណ្ដាលមកអំពីផលនៃការគ្រប់គ្រងដ៏សាហាវយង់ឃ្នងរបស់ប្រទេសនោះទេដែលជាលទ្ធផលផលនៃការគ្រប់គ្រងដោយអ៊ីស្លាមមកតៃដែលបង្កើតជនភៀសខ្លួនផលនៃការគ្រប់គ្រងដោយអ្នកគ្រប់គ្រងនឹងឯងប្រើអំណាចជិះជាន់កັບសម្លាប់ប្រជារាស្ត្ររបស់ខ្លួនឯងហូបចុកកេងបន្លំយករបស់ប្រទេសរបស់ភោគផលរបស់ប្រទេសនេះយកទៅឲ្យតែគ្រួសារខ្លួនឯងទេដែលបានបង្កើតឲ្យមានស្ថានភាពសេដ្ឋកិច្ចនឹងមិនល្អបានបណ្ដាលឲ្យទុកសោកឲ្យវាទៅជាជនភៀសខ្លួនមិនមែនជនភៀសខ្លួនកើតឡើងឯងនោះទេតែឥឡូវនេះបង្ហាញឲ្យឃើញថាអ្វីដែលអមនិយាយថាគំនិតនយោបាយដ៏ងងឹតងងល់ល្ងីល្ងើរបស់អឺរ៉ុបពាក់ព័ន្ធទៅនឹងរឿងជនភៀសខ្លួននេះកាន់តែច្បាស់ឡើងនេះជានាទីកពិតប្រទេសខ្មាំងសូមឲ្យសុខហើយសុបាយផងបាទ